ទស្សនិកជនជាទីមេត្រីប្រពន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិនៅក្នុងថ្ងៃនេះគឺការប្រកួតបាល់ឆាក់ពានរង្វាន់អឺរ៉ុប UEFA Champions League ក្នុងនោះគឺកីឡាករ Haaland និងកីឡាករ Mbappe រកបានមួយអ្នក២គ្រាប់ផងដែរការបាល់ឆាក់ប្រចាំបីពិន្ទុនៅក្នុងវគ្គចែកពូលពានរង្វាន់អឺរ៉ុប UEFA Champions League 2022-2023កីឡាករខ្សែប្រយុទ្ធវ័យក្មេង Erling Haaland និង Kylian Mbappe សុតបានមួយអ្នក២គ្រាប់ដែលបានបំបាក់ក្រុម Sevilla ស្ថិតនៅក្នុងពូជី ហើយជីវន្ទុស្ថិតនៅក្នុងពូល X លេខការធ្វើបានយ៉ាងល្អរបស់ Haaland រកបានពីរគ្រាប់ដំងជាមួយនៅ Manchester City បំបាក់ក្រុម Espanyol Sevilla នៅក្នុងលទ្ធផល4-0នៃការប្រជែង League UCL បន្តពីផ្ទ目នៅក្នុងរដូវកាលនេះពីក្លឹប Borussia Dortmund ដែលបានសុតក្រុម FC Copenhagen <coughs> 3-0ដោយជីវបរដអសនក្រុមរបស់លោក Pep Guardiola កំពុងឈរនៅកម្ពូលតារាងដោយមាន3ពិន្ទុប្រចាំពូល G ដោយគនេះនោះផងដែរកីឡាករ Kylian Mbappé ក៏ទទួលបាន២គ្រាប់ពីការស៊ុតនៅក្នុងនីតិទី5និងនីតិទី22ជួយឲ្យក្រុមម្ចាស់ផ្ទះ Paris Saint-Germain ឈ្នះក្រុមអ៊ីតាលីជើងពន្ទុ2-1ស្ថិតនៅក្នុងពូល A ធ្វើឲ្យរកគេកំពុងរកបាន29គ្រាប់ក្នុងក្របខ័ណ្ឌលីកអឺរ៉ុបជាមួយនឹង PSG គិតចាប់តាំងពីរដូវកាល2017-2018មកបច្ចុប្បន្នស្ថិតនៅក្នុងពូល A ក្រុមបារាំង Paris Saint-Germain ចូលនៅក្នុងលីកទី2រកបាន3ពិន្ទុស្មើជាមួយនឹងក្រុមប៊ិនហ្វិកាដែលបានយកឈ្នះក្រុមម៉ាកាប៊ីហៃហ្វា2-0ហើយការប្រកួតបន្ទាប់ប៊ិនហ្វិកាត្រូវប៉ះក្រុម PSG និងក្រុមម៉ាកាប៊ីហៃហ្វាត្រូវជួបជាមួយនឹងក្រុមជិពតូសម្រាប់ជំនួបទី2នៅក្នុងពូល